សួស្តីបងប្អូននិស្សិតទាំងអស់មិត្តភក្តិនិងបងប្អូនដទៃទៀតនៅក្នុងឱកាសថ្ងៃនេះគឺខ្ញុំនឹងបង្ហោះវីដេអូបង្រៀនរបស់ខ្ញុំមួយទៀតដែលខ្ញុំដាក់ 4 way to fight inflation មានន័យថាយើងនឹងខ្ញុំនឹងពន្យល់អំពីវិធី4យ៉ាងដើម្បីធ្វើការទប់ទល់ជាមួយនឹងអតិផរណាអូខេមុននឹងខ្ញុំបន្តខ្ញុំសូមរំលឹកនៅក្នុងវីដេអូបង្រៀនរបស់ខ្ញុំមួយទៀតដែលមានចំណងជើងថា interest rate ដែលខ្ញុំបានបង្ហោះរួចទៅហើយដូច្នេះដូចនៅក្នុងថ្ងៃទី22មករាឆ្នាំ2023ឥឡូវនេះខ្ញុំសូមបញ្ជាក់ថាអ្នកសេដ្ឋកិច្ចអ្នកធ្វើអាជីវកម្មផលិតកម្មនិងអ្នកនយោបាយតែងតែមានគោលបំណងនឹងចង់ថែរក្សាអត្រាអតិផរណាឲ្យស្ថិតនៅក្នុងកម្រិតមធ្យមគឺនៅចន្លោះ 2% ទៅ 3% ពីព្រោះអត្រាអតិផរណានៅក្នុងកម្រិតមធ្យមនេះវាអាចជំរុញឲ្យមានការកើនឡើងនៃការប្រើប្រាស់កាលណាជំរុញឲ្យមានការកើនឡើងនៃការប្រើប្រាស់មានន័យថាប្រជាជននឹងមានការកើនឡើងនៃការចំណាយរបស់ខ្លួនដើម្បីទិញទំនិញនិងសេវាកម្មមកចិញ្ចឹមជីវិតប្រចាំថ្ងៃរបស់ខ្លួននៅពេលនោះហើយដែលវាធ្វើឲ្យជំរុញឲ្យមានកំណើនសេដ្ឋកិច្ចកើនឡើងប៉ុន្តែបើសិនជាអត្រាអតិផរណាកើនលើសពី 3% ហើយនៅពេលនោះគណៈកម្មការ FOMC នឹងពិនិត្យពិចារណាដើម្បីបង្កើននៅអត្រាការប្រាក់ក្នុងគោលបំណងដើម្បីធ្វើការទប់ទល់ជាមួយនឹងការកើនឡើងថ្លៃទំនិញនិងសេវាកម្មដូចខ្ញុំបានបញ្ជាក់ទៅក្នុងដល់ទៅបងប្អូននិស្សិតទាំងអស់និងមិត្តភ័ក្តិទាំងអស់បានជ្រាបហើយថាគណៈកម្មការ FOMC គេនឹងពិនិត្យមើលទៅលើ8ចំណុចដែល8ចំណុចនេះគឺជាកត្តាសំខាន់ដែលគេអាចកំណត់រកអត្រាការប្រាក់បានដែលគេអាចកំណត់ក្នុងការបង្កើននៅអត្រាការប្រាក់បានដើម្បីទប់ទល់ជាមួយនឹងអតិផរណាប៉ុន្តែក្រៅពីនេះក្រៅពីការដំឡើងនៅអត្រាការប្រាក់នៅពេលនេះនៅក្នុងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំនឹងមានវិធី4យ៉ាងថែមទៀតដើម្បីធ្វើយ៉ាងណាដើម្បីទប់ទល់នឹងការកើនឡើងនៃអតិផរណាផងដែរគឺវាមាន4យ៉ាងខ្ញុំសូមបញ្ជាក់ថា 4 way to fight inflation នៅក្នុងប្រទេសអាមេរិកនេះសហរដ្ឋអាមេរិកនេះគឺគេពិនិត្យមើលទៅលើ personal consumption expenditure personal consumption expenditure គេពិនិត្យមើលទៅលើអតិផរណាដែលវាកើនឡើងនៅក្នុង personal consumption expenditure គឺ 6.3% តែបើគេពិនិត្យមើលទៅលើ consumer price index ដូចខ្ញុំបានពន្យល់លើកមុននៅក្នុងវីដេអូបង្រៀនរបស់ខ្ញុំដែលមានជាប់កំណងជើងថា consumer price index នេះគឺគេពិនិត្យមើលទៅលើ consumer price index CPI គេឃើញមានអតិផរណាកើនឡើងនៅក្នុងអត្រា 8.6%ដែលអត្រាកើនឡើងនេះអត្រាកអតិផរណាកើនឡើង 8.6% នេះគឺជាអត្រាមួយដែលខ្ពស់បំផុតក្នុងទស្សវត្សក្នុង4ទស្សវត្សកន្លងមកនេះដូច្នេះយើងនឹងពិនិត្យមើលថាតើវិធីទី1ដើម្បីទប់ទល់ជាមួយនឹងអតិផរណាគឺស្អីទី1នៅក្នុងសហរដ្ឋអាមេរិកគេនឹងកាត់បន្ថយដែលខ្ញុំដាក់ lower healthcare costThe cost of child care, elder care, getting education at no cost for working family. អញ្ចឹងចំណុចទី1គេនឹងកាត់បន្ថយនៅការចំណាយនៅក្នុងការថែទាំសុខភាពជាពិសេសការថែទាំសុខភាពរបស់កុមារមនុស្សចាស់បាទហើយនឹងធ្វើការកាត់បន្ថយទៅលើការចំណាយខាងផ្នែក education ជាពិសេសគឺសម្រាប់គ្រួសារដែលធ្វើការងារដែលទទួលបាននៅប្រាក់ឈ្នួលពលកម្មនៅកម្រិតទាបចំណុចទី2ដែលដើម្បីធ្វើការទប់ទល់ជាមួយនឹងអតិផរណាគឺ limit discretionary spending discretionary spending នេះគឺខ្ញុំចង់និយាយថាចំណាយទៅលើអ
away dial be means that some can. The kim da discretionary expense. Minita no essential spending. Minita jam nai means that some can. Dojia kichang or yun katman toy. The luka nyam aha. No time restaurant. No time poaching it hand. Ruko katman toy kacham nai to luka darling. Jung. Limit discretionary spending នេះគឺមានន័យថាកំណត់ទៅលើការចំណាយដែលវាមានដែលវាគ្មានសារៈសំខាន់ដូច្នេះគេចង់ឲ្យយើងញ៉ាំអាហារនៅផ្ទះប្រសើរជាងយើងទៅញ៉ាំនៅរេស្តូរ៉ង់ឬក៏កាត់បន្ថយការចំណាយទៅលើការដើរលេងកំសាន្តនេះក៏ជាអាចវិធីមួយក្នុងការទប់ទល់ជាមួយនឹងអតិផរណាផងដែរ promote work, saving and investment. Minata increase labor supply, capital supply, productivity and personal saving can help to reduce inflationary pressure. Promote បង្កើនការសន្សំហើយនឹងវិនិយោគមានន័យថាធ្វើយ៉ាងណាគឺបង្កើននៅកម្លាំងពលកម្មដើម្បីបង្កើននៅកម្លាំងពលកម្មបានលុះត្រាតែយើងបង្កើននៅមូលធនដូចខ្ញុំបានបញ្ជាក់មូលធននៅក្នុងនេះគឺជាឧបករណ៍បំរើការងារផលិតកម្មបាទយើងបង្កើនអានឹង ហើយនឹងបង្កើនផលិតភាពរបស់ពលករដើម្បីធ្វើយ៉ាងណាឲ្យគាត់អាចមានសមត្ថភាពផលិតនៅផលិតផលឲ្យបានកាន់តែច្រើនជាងមុនអញ្ចឹងកាលណាផលិតផលផលិតបានកាន់តែច្រើនមានន័យថាការផ្គត់ផ្គង់កាន់តែខ្ពស់តម្រូវការនិងការផ្គត់ផ្គង់វាអាចមានភាពប្រហាក់ប្រហែលគ្នាឬក៏ការផ្គត់ផ្គង់ច្រើនជាងតម្រូវការវាអាចធ្វើឲ្យថ្លៃនៃទំនិញយុទ្ធសាស្ត្រចុះផងដែរហើយនឹងបង្កើននៅ ការសន្សំរបស់បុគ្គលនីមួយៗក៏មានការចេះចាយចេះខ្ចីពេកពីព្រោះនៅក្នុងពេលដែលកំពុងមានអតិផរណាគឺនៅពេលនោះគេឃើញការសន្សំរបស់បុគ្គលមានការកើនឡើងទាំងអស់នេះក៏វាអាចកាត់បន្ថយនៅអតិផរណាផងដែរដូច្នេះគេនឹងធ្វើយ៉ាងណាដើម្បីធ្វើឲ្យ តម្រូវការការងាររបស់គេកាន់តែមានលក្ខណៈប្រសើរឡើងគេផ្ដល់នៅការបណ្ដុះបណ្ដាលវិជ្ជាជីវៈទៅដល់ disabled worker គឺពលករដែលអសមត្ថភាពនិង other reform they could encourage saving ហើយនឹងទម្រង់ផ្សេងៗទៀតដែលគេអាចធ្វើយ៉ាងណាលើកទឹកចិត្តឲ្យប្រជាពលរដ្ឋគេបង្កើន ការសន្សំចំណុចទី3នេះក៏វាអាចធ្វើការកាត់បន្ថយនៅអតិផរណាផងដែរចំណុចទី4ខ្ញុំដាក់ថា trade and procurement cost មានន័យថា reducing tariff អញ្ចឹងនៅក្នុងនោះក៏គេរដ្ឋាភិបាលរបស់គេក៏អាចមានការកាត់បន្ថយទៅលើការពន្ធនាំចេញនិងនាំចូលផងដែរដូច្នេះ ទំនិញវាអាចមានការចុះថ្លៃអតិផរណាក៏វាអាចទាបចុះផងដែរអញ្ចឹងចំណុចទាំង4នេះគឺជាចំណុចដែលខ្ញុំចង់បង្ហាញដល់បងប្អូននិស្សិតនិងមិត្តភ័ក្ដិទាំងអស់ឲ្យដឹងផងដែរថាគឺ4ចំណុចនេះដែលវាអាចធ្វើឲ្យមានការកាត់បន្ថយនៅទំនិញថ្លៃទំនិញនិងសេវាកម្មដែលវាឡើងថ្លៃនៅក្នុងទីផ្សារផងដែរអូខេខ្ញុំសូមបញ្ចប់នៅការបង្រៀនការពន្យល់វីដេអូបង្រៀនរបស់ខ្ញុំនៅពេលនេះអូខេអរគុណ